ហើយដើម្បីមានជាឈាមក្រហមអ្នកទាំងអស់គ្នាដែលសួរខ្លួនឯងថាហេតុអីមានឈាមយើងក្រហមចឹងឈាមរបស់យើងវាមានពណ៌ក្រហមដោយសារតែសារធាតុអេម៉ូក្លូបីនដែលវាមាននៅក្នុងកោសិកាឈាមក្រហមរបស់យើងកោសិកាឈាមក្រហមវាគឺជាមុខងារឯកទេសវាគឺដឹកនាំអុកស៊ីហ្សែនពីសួតរបស់យើងទៅកន្លែងដែលមាននៅក្នុងសារពាង្គកាយយើងពួកវាត្រូវបានបង្កើតឡើងនៅក្នុងគូឆ្អឹងខ្នងហើយអេម៉ូក្លូបីន ពួកវាធ្វើពីជាតិដែកនិងប្រូតេអ៊ីនឲ្យខ្លីទៅជាពណ៌ក្រហមនៅពេលដែលវាស្រូបយកអុកស៊ីហ្សែនហើយវាក៏បាត់ពណ៌នេះនៅពេលដែលវាដាក់អុកស៊ីហ្សែននៅក្នុងកោសិកាផ្សេងទៀតហើយយើងយកកាបូនឌីអុកស៊ីតដើម្បីបញ្ជូនត្រឡប់ទៅសួតវិញនៅពេលដែលមូលហេតុសរសៃឈាមមួយចំនួននៅក្នុងបាតដៃយើងមានពណ៌ខៀវតាមរយៈស្បែករបស់យើងក៏ដូចជាការដឹកនាំអុកស៊ីហ្សែននិងកាបូនឌីអុកស៊ីតបញ្ជូនឈាមទៅសារពាង្គកាយ ដូច្នេះហើយពួកវាអាចបំពេញមុខងារបស់ពួកវានិងសម្រាប់ជួសជុលនិងកែលម្អរបស់កោសិកាយេទឹកទាំងអស់នៃកោសិកានិងសារធាតុចិញ្ចឹមត្រូវមានផ្ទុកក្នុងអង្គធាតុរាវក្រាស់ពណ៌លឿងស្លេកដែលត្រូវបានគេហៅថាផ្លាស្មាវាជាសារធាតុផ្សេងទៀតដែលផ្ទុកក្នុងផ្លាស្មារួមមានសារធាតុម្យ៉ាងហៅថា Fibrinogen ដែលជួយឲ្យឈាមកកនៅពេលយើងមានរបួសឬក៏ដាច់រហែកអញ្ចឹង Fibrinogen នឹងវាធ្វើឲ្យឈាមយើងនឹងកកឬក៏ស្ទះនៅមួយកន្លែងកុំឲ្យយើងនឹងឈឺឈាមច្រើនអញ្ចឹងទៅ